សួស្តីប្រិមត្តចាប់បៃតងទាំងអស់គ្នាថ្ងៃនេះខុសប្លែកពីសពមួយដងបន្តិចកូនចាប់បៃតងនឹងនាំអ្នកទាំងអស់គ្នាមកស្គាល់នៅអាហារខ្មែរដែលស្ត្រីពោះពោះគួរញ៉ាំ កំងទិញបន្លែផ្លែឈើត្រីសាច់គ្រប់មុខពីហាងផ្សារខ្មែរផ្សារខ្មែរគិតគូរពីសុខភាពអតិថិជនច្រើនជាងប្រាក់ចំណេញមុននឹងចូលដល់ការបកស្រាយដែលឌីរ៉តសូមសួរសំណួរមួយទៅកាន់អ្នកទាំងអស់គ្នាគឺតើអ្នកម្ដាយគ្រប់រូបចូលចិត្តញ៉ាំម្ហូបអ្វីកំឡុងពេលពោះពោះជាការពិតណាស់ មកម្ហូបដែលខ្លួនឯងពេញចិត្តញ៉ាំហើយរដ្ឋតែពិសេសទៀតនោះឲ្យតែលើកេនយាយថាមុខម្ហូបណាល្អចំពោះសុខភាពទីរក់នោះអ្នកម៉ាក់ប្រកាសជាធ្វើញ៉ាំភ្លាមៗជាមិនខានពីព្រោះដើម្បីឲ្យកូនរបស់ខ្លួនកើតមកមានភាពវៃឆ្លាតស្អាតមានសុខភាពល្អនិងរាងកាយមាំមួនប៉ុន្មានថ្ងៃមុនចាប់បៃតងមានឱកាសពិសេសបានជួបពិភាក្សាជាមួយនឹងអ្នកម៉ាក់ដែលកំពុងពោះពោះទាំងស្រស់ស្អាតទាំងរឹងមាំនិងទាំងតស៊ូព្យាយាមជាមួយនឹង
កទិញនិងងាយស្រួលចម្អិនហើយជាពិសេសអាហារទាំងនេះគឺសម្បូរនៅជីវជាតិដ៏លើសលប់ដែលចេញពីបន្លែត្រីធម្មជាតិរដ្ឋតែពិសេសនោះអ្នកស្រីនាងបផាវតីបានលើកឡើងបន្ថែមថាចំណែកអាហារដែលអ្នកស្រីជៀសវាងនោះគឺប្រភេទអាហារឆៅឬក៏របស់ផ្អាប់ដូចជាផ្អកម៉ាំប្រហុកជ្រក់ជាដើមប៉ុន្តែអាហារទាំងនេះអាចធ្វើឲ្យយើងឈឺពោះនិងរាគផងដែរហើយណាមួយអាហារទាំងអស់នឹងមិនមានជីវជាតិចិញ្ចឹមប្រូតេអ៊ីនអ្វីជួយទៅដល់ទារកនៅក្នុងផ្ទៃរបស់យើងនោះឡើយហើយចាបៃតងក៏សូមលើកនៅអាហារ3ក្រុមដែលមានអត្ថប្រយោជន៍សម្រាប់ម្ដាយនិងទារករួមមានអាហារធម្មពលអាហារស្ថាបនារាងកាយនិងអាហារការពាររាងកាយដែលអាហារធម្មពលគឺជាអាហារពពួកជាតិម្សៅផ្អែមដូចជាបាយគុយទាវមីនំប៉័ងប្រេងឆាដំឡូងជាដើមជាធម្មតាអាហារធម្មពលបានមកពីរុក្ខជាតិដែលមានពណ៌សហើយនិងពណ៌ត្នោតដែលអាហារក្រុមនេះគឺជាប្រភពសំខាន់នៃកាបូនីត្រាតនិងជាតិខ្លាញ់ដែលផ្ដល់ធម្មពលសម្រាប់រាងកាយ2អាហារស្ថាបនារាងកាយអាហារស្ថាបនារាងកាយគឺសំដៅទៅលើអាហារពពួកជាតិសាច់សុទ្ធដូចជាសាច់ត្រីអន្ទង់សុទ្ធកង្កែបថ្លើមមាន់ផលិតផលធ្វើពីទឹកដោះគោសណ្ដែកសណ្ដែកបាយសណ្ដែកសៀងនិងតៅហ៊ូអាហារស្ថាបនារាងកាយនេះជាធម្មតាបានមកពីសាច់សត្វប៉ុន្តែគ្រាប់ផ្លែឈើនិងសណ្ដែកដូចជាសណ្ដែកសៀងនិងសណ្ដែកបាយក៏ជាអាហារស្ថាបនារាងកាយដែរអាហារស្ថាបនារាងកាយមានផ្ទុកប្រូតេអ៊ីនដែលចាំបាច់សម្រាប់ការលូតលាស់នឹងភាពរឹងមាំនឹងធ្វើឲ្យសាច់ដុំរឹងមាំនឹងធ្វើឲ្យមុខងារនៃរាងកាយមានភាពប្រសើរឡើង3អាហារការពាររាងកាយអាហារការពាររាងកាយមានពពួកបន្លែឬក៏ផ្លែឈើដែលមានពណ៌លឿងទុំឬក៏ពណ៌បៃតងចាស់មានដូចជាត្រកួនស្ពៃស្លឹកបាសស្លឹកងប់ល្ពៅការ៉ុតល្ហុងទុំស្វាយទុំជាដើមអាហារការពាររាងកាយមានផ្ទុកនូវជីវជាតិសំខាន់សំខាន់ជាច្រើននិងជីវជាតិខនិជដែលដំណើរការជាមួយនឹងអាហារស្ថាបនារាងកាយនិងអាហារធម្មពលដើម្បីជួយឲ្យរាងកាយរបស់យើងប្រឆាំងទៅនឹងការឆ្លងរោគផ្សេងផ្សេងរក្សាទម្ងន់ឲ្យមានលំនឹងល្អនិងការពារជំងឺការពាររោគផងដែរជាចុងក្រោយនៅពេលដែលអ្នកម្ដាយគ្រប់រូបបានស្ដាប់នៅវីដេអូមួយនេះហើយសូមអ្នកម្ដាយទាំងអស់គ្នាកុំភ្លេចអនុវត្តផងមួយវិញទៀតប្រសិនបើអ្នកម្ដាយគ្រប់រូបមានអាហារដែលខ្លួនឯងជួយចិត្តញ៉ាំកំឡុងពេលពពុះសូមអ្នកម្ដាយគ្រប់រូបកុំភ្លេចចែករំលែកបន្ថែមផងដើម្បីឲ្យអ្នកម្ដាយទើបតែមានកូនថ្មីថ្មោងទទួលបាននៅមុខម្ហូបដែលល្អដើម្បីទទួលទាន